បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនៅតំបន់ថាផាកបាទហើយថ្ងៃទី10 14ខែ10ឆ្នាំ2025បាទឥឡូវនេះខ្ញុំលេងនៅតំបន់ថាផាកបើសិនតែថ្ងៃហ្នឹងថ្ងៃសម្រាប់ការងារផងខ្ញុំមិនដល់ពេលអញ្ចឹងមកផលវីដេអូឲ្យបងប្អូនមើលនៅក្នុង channel YouTube របស់ខ្ញុំព្រោះដោយសារតែអត់មានវីដេអូផុសនៅក្នុង channel YouTube អញ្ចឹងក៏ឆ្លៀតយកពេលមួយមកដើរលេងនៅតំរំលំអថាផាកនេះក៏ផលិតវីដេអូឲ្យបងប្អូនមើលលេងដល់គ្នាសកម្មភាពពេលល្ងាចពេលនេះឡានស្ទះមែនទែនបងប្អូនឡាននៅខាងតំបន់ថាផាកខាងខេត្តបកកយ័យនៅទីក្រុងអង្គរនោះគឺផ្លូវនេះគឺស្ទះមែនទែននៅទៅមុខតំបន់ថាផាកតែម្ដងហើយគឺស្ទះហើយដល់ស្មាននេះឡានច្រើនឡានតែចូលច្រើនមែនទែនដល់ពេលដល់ម៉ោងផុតម៉ោងហ្នឹងប្រហែលជាបន្តិចទៅគឺលែងស្ទះហើយឥឡូវខ្ញុំមកធ្វើរូបភាពឲ្យបងប្អូនមើលនៅទស្សនវិជ្ជានៅខាងដំបូកដំបបាទខាងនេះគឺដំបថាផាកហ្នឹងតែម្ដងបងនេះដំបណាដំបខ្ញុំអត់បានចូលទៅខាងក្នុងទេឥឡូវខ្ញុំនៅក្រៅសិនអត់បានចូលទៅខ្ញុំមកដល់ខ្ញុំមកលេងដំបថាផាកនេះអត់មានគុំម្ដងអីទេគឺមកញ៉ាំតែប្រអែមមួយចានត្រឡប់ទៅវិញហើយមកចូលចិត្តញ៉ាំប្រអែមនៅកន្លែងហ្នឹងព្រោះកន្លែងប្រអែមឆ្ងាញ់ហើយក៏ចង់ដើរលេងឲ្យវាលហើយពួកក្បាលខ្លះដែរយើងនៅធ្វើការយើងទៅធ្វើការយើងគេងទៅវាដូចតែឈ្មុកឆ្មាញពេកអញ្ចឹងខ្ញុំមកយកពេលឲ្យខ្លួនឯងខ្លះមកដើរមហាយកាយមើលគេមើលឯងខ្លះនៅកន្លែងផ្សារទំនើបភាសាខ្មែរហៅផ្សារទំនើបហ្នឹងបើផ្សារទំនើបដំណរថាផាកហ្នឹងហើយបងប្អូនទស្សនាមួយខ្ញុំនៅប្រតិទិនឲ្យបងប្អូនមើលអត់ដែលតែថតអីទៀតណាមានកន្លែងថតហ្នឹងហើយទស្សនាលេងទៅនៅក្នុង channel YouTube រិទ្ធី KH YouTube គាត់ឈ្មោះ channel YouTube ខ្ញុំគឺរិទ្ធី KH ហ្នឹងហើយរិទ្ធីខ្មែរហ្នឹងហើយរិទ្ធីគឺឈ្មោះរបស់ខ្ញុំKH នេះគឺតំណាងប្រទេសខ្មែរអញ្ចឹងខ្ញុំជាកូនខ្មែរខ្ញុំដាក់រិទ្ធី KH រិទ្ធី Cambodia ទី Cambodia បាទនេះជាទេសភាពពេលល្ងាចម៉ោង7ទៅ1ជាង7ហើយថាមានជាបរដ្ឋនៅជាបរដ្ឋថៃគេចេញពីធ្វើការខ្លះទៅគេចេញពីធ្វើការខ្លះទៅគេធ្វើដំណើរទៅកន្លែងផ្សេងគេរងចាំនេះពួកឡាននេះឡានគិសនីឡាននេះអត់ប្រើម៉ាស៊ីនទេណាប្រើអគុយឡាននេះណាឡានក្រុងគេតំណឹងមែនតើឥឡូវនេះគេបដូរឲ្យឡានចាស់ចាស់គេចោលហើយមិនទៅព្រោះលែងមានឃើញហើយឃើញតែពួកឡានចេះឡានហ្នឹងគឺឡានគេហៅរថไฟฟ้าអត់ប្រើម៉ាស៊ីនទេប្រើថ្មបញ្ចូលថ្ម Wi-Fi គេឥឡូវគឺពេញយមឡានហើយមែនតើនៅក្រុងថេបឥឡូវព្រោះរថមេឡានក្រុងចាស់ចាស់គឺឡើងសុំមើលឥឡូវអត់ឃើញមានទេពេលឆ្លាគឺតែឡានពួកឡាននៅទាំងអស់បាទឡាននេះធ្វើដំណើរទៅខាងណាខ្លះទៅនេះមើលខាងមុខមិនដឹងហើយអាចទៅបារាំងសងទៅខាងវងវៀនវាយអីផ្សេងចឹងបាទឥឡូវចំណុចដែលខ្ញុំកំពុងតែឈរនេះគឺចំណុចនៅតំបន់ថាផាកកន្លែងផ្លាយរថមេនេះគឺមានកន្លែងចាំឡានរថក្រុងបាទកន្លែងចាំឡានរថក្រុងហើយខ្ញុំអត់ដល់ចូលទៅក្នុងហាងទេខ្ញុំចង់ផ្តិតវីដេអូឲ្យបងប្អូនមើលទស្សនវិជ្ជាពេលល្ងាចនៅទីក្រុងអង្គរបាទសម្រាប់បងប្អូនធ្វើការនៅខាងណាដែរអាចជួយ comment មកលេខបានណា comment មកចូលក្នុង channel YouTube ខ្ញុំក៏បានក្នុង Facebook ខ្ញុំក៏បានវីដេអូនេះខ្ញុំផុសចូល Facebook page ខ្ញុំតែម្ដងឲ្យបងប្អូនមើលកុំឲ្យបាត់មុខបាទឥឡូវនេះខ្ញុំនៅកន្លែងបនឯងក៏វានៅតំបន់បាទខ្ញុំឈរថតបានប្រហែលជា5នាទីជាងខ្ញុំបិទហើយសារតែចុកដៃកាន់ទូរស័ព្ទចុកដៃមែនទេ
បាទអរគុណបងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូខ្ញុំបាទកុំភ្លេចជួយ Subscribe ចុច Like ចុច Share Comment ឲ្យខ្ញុំម្នាក់មួយផងណាបើសិនជាចូលចិត្តវីដេអូខ្ញុំអរគុណសុខសប្បាយសុខចម្រើនដល់អ្នកទាំងអស់គ្នាណាបងប្អូនសុខភាពល្អដល់អ្នកទាំងអស់គ្នា